6ឆ្នាំបរាជ័យម្ដងបូខៅបានច្រាមេតមិនអស់ចិត្តនោះទេសម្រាប់ការបរាជ័យរបស់ខ្លួនហាលអាវត្រឹមជុំទី1ការប្រកួតជំរុះដណ្ដើមខ្សែក្រវ៉ាត់ K1 World Match នៅឯទឹកដីនៃប្រទេសជប៉ុនបាទគឺនៅក្នុងប្រភេទទម្ងន់70គីឡូក្រាមតោះបងប្អូនប្រិមិត្តមកដឹងពីដំណើររឿងនេះទាំងអស់គ្នាបាទកីឡាករថៃបាទបូខៅបានឆាមេតដែលល្បាញល្បីត្រូវបានបាទប្រជាជនថៃជាច្រើនបានដាក់ងារថាបាទជាស្ដេចប្រដាល់របស់ថៃផងដែរគូរំលឹកឲ្យដឹងផងដែរថាបូខៅបានឆាមេតនេះគឺជាម្ចាស់ខ្សែក្រវ៉ាត់ K1 World Match ពីសម័យកាលបាទ2004និង2006បូខៅបានឆាមេតពិតជាបាទត្រូវធ្វើការងារធ្ងន់ខ្លាំងមែនទែនបាទបងប្អូនប្រិមិត្តរសៀលថ្ងៃមិញនេះបាទចាញ់ក្រោមកណ្ដាប់ដៃរបស់កីឡាករវ័យក្មេងមកពីប៊ុលការីដែលមានឈ្មោះថាស្ទូយ៉ាន់ហ្គូប្រ៊ីលសេឡែនស្គីបាទពិតជាគួរឲ្យឆ្ងល់សរសើរសម្រាប់កីឡាករបាទវ័យក្មេងម្នាក់នេះខ្លាំងមែនទែនបាទបូខៅបានឆ្មែតបងប្អូនប្រិមិត្តណា6ឆ្នាំចុងក្រោយបាទគឺក៏រដែលចាញ់ទេលើកទី1ហើយដែលត្រូវបានកីឡាករវ័យក្មេងរបស់ប៊ុលការីម្នាក់នេះបាទធ្វើឲ្យគាត់បរាជ័យសម្រាប់បូខៅបានឆាមេតបងប្អូនប្រិមិត្តណាបានមកដល់ពេលនេះបូខៅគាត់មានវ័យ42ឆ្នាំមកហើយបាទគាត់ធ្លាប់ប្រកួតបាទធ្លាប់ប្រកួតសរុបច្រើនដងប៉ុន្តែថ្ងៃមិញនេះឃើញគេដាក់នៅក្នុងបាទការបង្ហោះនៅលើបណ្ដាញសង្គមតាក់ទិនទៅនឹងការប្រកួតរបស់គាត់គឺគាត់ដាក់ការប្រកួតចំនួន283ដងនៅក្នុងនោះគាត់ឈ្នះ243បាទផ្ដួលដៃគូឲ្យសន្លប់74ដងនិងចាញ់24ដងស្មើ14ដងបាទអញ្ចឹងហើយការប្រកួតថ្ងៃមិញនេះទៀតសោតឃើញថាបូខៅនៅទឹកទី2ត្រូវបានលោកអញ្ញាកណ្ដាលរាប់បាទនិងធ្វើការពីនៃបាទរហូតទៅដល់4ដងដោយសារតែប៊ូខៅបានឆ្មែតហ្នឹងគាត់ប្រកួតខុសលក្ខខណ្ឌច្បាប់ Kickboxing នៅ K1 បងប្អូនប្រិយមិត្តណាអញ្ចឹងសម្រាប់កីឡាករស្ទូយ៉ានរបស់ប៊ុលការីម្នាក់នេះបទពិសោធន៍ប្រកួតហ្នឹងបាទជាង20ដងទេបងប្អូនបាទឃើញដាក់ជាង20ដងទេបាទប៉ុន្តែគឺជាប្រភេទកីឡាករដែលល្អបាទល្អកណ្ដាប់ដៃលឿនរហ័សបាទប៊ូខៅបានឆ្មែតគឺពិបាកនៅក្នុងការវាយជាមួយនឹងគេមែនហើយនៅទឹកទី2ក៏ផ្លាត់ស្នៀតចូលមួយជើងត្រូវលោកអាញាកណ្ដាលរាប់ត្រង់ចំណុចនេះហើយដែលប៊ូខៅក្រោយពីចាញ់គាត់បានយំនឹងសម្រក់ទឹកភ្នែកបងប្អូនប្រិយមិត្តឆ្ងល់ថាតើប៊ូខៅយំដោយសាររឿងអ្វីហើយឥឡូវនេះបាទមានព័ត៌មានលេចឮមួយថាប៊ូខៅបដិសេធចំពោះលទ្ធផលចៅក្រមរបស់ជប៉ុនដាក់ពិន្ទុឲ្យគាត់ចាញ់កីឡាករប៊ុលការីស្ទូយ៉ាន់អង្គោប្រ៊ីសេឡែនស្គីនិងមិនបាទបង្ហាញអាបញ្ចេញអារម្មណ៍មិនពេញចិត្តចំពោះអាញាកណ្ដាលដែលរាប់គាត់នោះទេខណៈដែលគាត់ពេលដែលគាត់ត្រូវលោកអាញាកណ្ដាលរាប់នោះគឺគាត់អល់ដួលតែប៉ុណ្ណោះហើយស្មារតីរបស់គាត់គឺនៅគ្រប់គ្រាន់ទេបាទអញ្ចឹងបងប្អូនយល់យ៉ាងណាដែរបងប្អូនបាទខ្ញុំមើលឃើញថាចូលមួយជើងចំរៀងចុងជើងបន្តិចក៏ប៉ិតមែនប៉ុន្តែប៊ូខៅពិតជាចូលហើយបាទដួលត្រូវលោកអាញាកណ្ដាលរាប់ប៉ុន្តែឥឡូវគាត់និយាយថាការរាប់របស់កីឡារបស់អាញាកណ្ដាលពិតជាបាទធ្វើមិនល្អចំពោះគាត់អញ្ចឹងបងប្អូនណាបាទហើយឥឡូវនេះបាទប៊ូខៅគឺបានហាលអាវត្រឹមជុំទី1បងប្អូនណាប៊ូខៅគឺបានហាលអាវត្រឹមជុំទី1ហើយបាទកីឡាករស្ទូយ៉ានរបស់ប៊ុលការីបន្តដំណើរឡើងទៅមុខទៀតដើម្បីបាទជួបជាមួយនឹងកីឡាករផ្សេងផ្សេងនៅដើមខែ9ខាងមុខនេះអញ្ចឹងបងប្អូនប្រិយមិត្តឃើញការប្រកួតបែបនេះហើយបងប្អូនគិតថាតើមានកីឡាករកម្ពុជាយើងរូបណាដែលអាចប្រកួតនៅក្នុងទម្រង់បាទ Kickboxing អាជីព
នេះបានបងប្អូនបាទបើខ្ញុំគិតថាសំបីតែធឿនតារាឬក៏ធនធីក៏ពិបាកនៅក្នុងការប្រកួតដែរបងប្អូនដោយសារតែមិនមែនជាអាជីពរបស់យើងបងប្អូនណាមិនមែនជាអាជីពរបស់យើងអញ្ចឹងយើងពិបាកនៅក្នុងការប្រកួតខ្លាំងមែនទែនហើយបូខាវសំបីតែគាត់បាទមានអាជីពប្រកួតលក្ខណៈទាំង kickboxing ទាំងមួយថៃក៏ត្រូវបានគេប្រមានរហូតដល់4ដងដោយការដាក់កាត់បន្ទុកកាត់អីចឹងទៅបាទហើយសម្រាប់នេះគឺជាបរាជ័យលើកទី1សម្រាប់គាត់6ឆ្នាំចុងក្រោយបាទ6ឆ្នាំចុងក្រោយបូខាវមិនដែលរងនៅបរាជ័យលើកនេះគឺបានហាលអាវត្រឹមជុំទី1តែប៉ុណ្ណោះនៅក្នុងការប្រកួតនៅឯទឹកដីនៃប្រទេសជប៉ុនសង្វៀនបាទ K1 World Match 2024បាទអញ្ចឹងបងប្អូនសម្រាប់ការចែករំលែកអរគុណច្រើនជួបគ្នាជាមួយនឹងកាន់មិញហុងជាបន្តទៀតបងប្អូនចាំមើលថាកាន់មិញហុងនឹងធ្វើបានល្អដល់កម្រិតណាបាទកុំភ្លេចចូលរួមគាំទ្រទាំងអស់គ្នាបងប្អូនប្រិយមិត្តអរគុណច្រើនជួបគ្នានៅវីដេអូថ្មីៗជាបន្តទៀតជាមួយនឹងខ្ញុំបាទពុញ្ញាញគុណខ្មែរ Sport ផងដែរ